ែនដីលះបង់អ្វីអ្វីគួបដីប្រាថ្នាបណ្ដោះបង្រៀនមិនកិនអាត្មាប្រៀបដូចបីដាស្នេហ៍មុតស្រីរោតែងកញ្ចាងត្រោប្រានពីកាគ្រួអត់ណាគ្រួសារជីវិតអត់ណានេះមិនបដូរសុំទានត្បិតគ្មានទ្រព្យអ្វីវិជាដនព្រៃលៃផ្ដល់ឲ្យខ្ញុំពេលនេះអាគីញោមញីកាយលោកសល់ត្រឹមក្ដីសោកស្ដាយគ្រាជួបមកជុំសបាយខ្លាយស្ងាត់ច្រងំយីតាស្គរញុំចាំម្ចាស់ចិនតាអផាស៊ីស្រាឯណាគ្រូខ្ញុំចោលសើឲ្យអ៊ំទូកអត់នៅច្រវាមានចិត្តក្រោយខ្ញុំសូមប្រាថ្នាជួបគ្រូបាធាយជាថ្មីម្ដងទៀតញោមញីកាយលោកសល់ត្រឹមក្ដីសោកស្ដាយគ្រាជួបមកជុំទាំងធ្លាប់សប្បាយខ្លាចស្ងាត់ច្រងំមេត្តាស្គរយំចាំម្ចាស់ចិន្តាអាស៊ីស្រាអាណាគ្រូខ្ញុំចោលសើឲ្យអ៊ំទូកអត់ណាច្រវាបើមានជាតិក្រោយខ្ញុំសូមប្រាថ្នា